នេះពួកខាងណានេះតក្រមមើលមើលតក្រម120ជួននេះគឺខ្លួនឡាននៅក្រមខ្ពស់ខ្លាំងណាស់នេះក្រមកញ្ចក់កញ្ចក់នេះកញ្ចក់មកគូនេះបាត់ក្រមមកស្អាតណាស់នេះមកគូនេះអូខ្លាំងណាស់អូអ្នកចូលមើលច្រើនដល់មួយនេះម៉ែអេថតអាចដល់មិញមកហីអូខ្លាំងខ្លាំងអាហើយអើយ